ជំរាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំបាទជុំមុនហេង Channel ថ្ងៃនេះខ្ញុំមានកម្មវិធីមួយគឺរបៀបកាត់វីដេអូបែបភាពយន្តនេះការឬក៏មានទីថា edit screen background តោះកុំឲ្យខានពេលយូរឥឡូវយើងចូលមកកម្មវិធីទាំងអស់គ្នាគឺឈ្មោះកម្មវិធីគឺ Kin Master មុនបងប្អូនចូលទៅបើអត់ទាន់មាននៅលើទូរស័ព្ទរបស់បងប្អូនទេសូមបងប្អូនចូលទៅក្នុង Play Store រួចសេះថា Kin Master នេះខាងលើហើយឡើយដោយសារទូរស័ព្ទរបស់ខ្ញុំមានហើយអញ្ចឹងខ្ញុំអាចបាច់ទៅឡើងទៀតខ្ញុំចូលទៅបើកប្រើយកតែម្ដងKin Master ឥឡូវយើងបើកហើយឥឡូវយើងចូលវិញចេះចូលបើក add មកឬយកទំហំ 16.9 នេះយកទំហំទៅតឹងទៅតមកយើងយក background ឥឡូវមិនបានថត background មួយហើយរមើលថតហ្នឹងនេះឥឡូវយើងត្រូវការដាក់រូបភាពដែលមាន black screen background screen យើងចុចទៅកន្លែង layer នេះឬបន្ទាប់មកចុចយកកន្លែង media តមកចុចមកអូខេមកទាញឲ្យស្មើមកវាពណ៌តងការខាងចុងចោលអានេះដោយសារវីដេអូប្រភេទ black screen នេះបងប្អូនចង់បានអីចូលទៅយកក្នុង YouTube ទៅ set background screen នេះចេញហើយហើយយកប៉ុណ្ណេះហើយកាត់វាទៅនេះខ្ញុំយក play មកplay ដោយសារកន្លែងនេះខ្ញុំចង់យកកន្លែងហើនេះជាងខ្ញុំថយចុចមកចុចរូបបន្ត្រៃរួចចុចយកខាងលើ trip to line រួចចុចលើវាចុះដើម្បីអស់មកផតរួចកាត់ប៉ុណ្ណេះយកតែម្ដងអានេះកាត់យកប៉ុណ្ណេះតែម្ដងទៅមកយកតែប៉ុណ្ណេះទៅឥឡូវយើងដើម្បីបិទផ្ទៃពណ៌បៃតងនេះគឺដើម្បីឲ្យយកនេះ background របស់យើងឥឡូវកុំឲ្យបាក់អស់នេះមកក្រោយនេះមកនេះតើបើយើងចេះឥឡូវយើងចង់ដូរនៅចេះឥឡូវយើងសេរី background មកកុំឲ្យនេះយើងរីកដូចថាវីដេអូនេះមានដើមឈើឥឡូវចូលមកតោះឥឡូវយើងត្រូវតែបងប្អូនចុចលើនេះមករួចចុចនេះចេញមកចេះបងប្អូនចុចយកជ្រោមម៉ាគីមករួចចុច enable វាមកដើម្បីដំណើរការហើយយើងសេរីវាទៅនេះសេរីចឹងបិទវាឲ្យខ្មៅចេះមេថាយើងបានបិទពេលដែលចេញប៉ោះខ្មៅចឹងបងប្អូនខ្ញុំចង់ហេតុអីបានរួចយើងបើកមើលមិនឃើញអាកន្លែងនេះពេលយើងដាក់ពណ៌ខ្មៅនេះមានន័យថាយើងបិទbackground ពីខាងក្រោយគឺទុកអាសាត់ទេអញ្ចឹងខ្ញុំចង់ដឹង
សាកមើលទៅចុចសញ្ញាគ្រីសណាអូខេមកហើយជាមួយចាក់មើលទាំងអស់គ្នានេះគឺរបៀបដែលឃើញធ្វើនេះបងប្អូនអាចធ្វើបានឯវថាឥឡូវយើងសាត់នៅទៅហ្នឹងយើងវាក់ពេកសេរីទៅដាក់តាណាផ្សេងឬក៏បរិចធំមិនតាមសេរីតាណាតាមបងប្អូនហើយឥឡូវយើងថាឃើញនៅពណ៌អត់ស្អាតយើងចុចវាខ្ញុំមកចុចលើក្រូម៉ាឃីមកទៀតនេះអត់វាស្អាតដាច់មែនតើហើយគឺដាច់ល្អបងប្អូនឃើញដាច់ល្អហើយផ្លេមើលមកទៀតនេះហើយគឺទីសាសនៃការឆ្នៃវីដេអូដែលយើងត្រូវតែឃើញណាឬក៏កម្មវិធី live ផ្សេងដែលគេថតទៅច្រើនគេថតដាក់ background ពណ៌បៃតងរួចគេយកផ្ទៃខាងក្រោយពេលយើងហើយយើងបិទអញ្ចឹងដែលឃើញគេផ្សាយតាមទូរទស្សន៍នេះឬក៏កម្មវិធីកាសែតដែលគេ live តាម Facebook រាល់ថ្ងៃគឺធ្វើអញ្ចឹងឯងបាទឬហើយឬបើយើងចង់ sell ទុកណាសូមបងប្អូនបើថាប៉ុណ្ណឹងហើយយើងចង់ sell ទុកចុចនេះសញ្ញាព្រុសបែកមកភាសានេះកម្មវិធីខុសគេនេះចុចលើវាវិញចុចយកពាក្យថា share នេះសញ្ញាខ្វែង share នេះទៅយក expert មក skip មក sell រួចហើយទៅមើលទាំងអស់គ្នាហើយ play មើល Kit Master ហ្នឹងនេះតែប៉ុណ្្នឹងទេបងប្អូនចឹងមានអីទៀតទេជម្រាបលាទាំងអស់គ្នាតែកុំភ្លេចជួយ Subscribe ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទទៀតសូមអរគុណសូមជម្រាបលា